សេចក្តីប្រកាសព័ត៌មាននៅពេលថ្មីៗនេះរដ្ឋទូហងមាសបានបញ្ហោះលិខិតរបស់អាជីវករនៅស្រុកស្រីសន្ធោចុះថ្ងៃទី25ខែធ្នូឆ្នាំ2023សំណារសុំអាយុដោមអភិបាលខេត្តជួយអន្តរាគមន៍និងពិនិត្យមើលនៅដំណ័យការបង្ pon អាកោអនាម័យសัตว์ដែលមន្ត្រីពេទ្យសត្វបានប្រមោលយកដំណ័យនៅឆ្នាំនេះលះចរើនខុស២ឆ្នាំមុនមុន មន្ត្រីកសិកម្មរខាប្រមាញ់នៅនេសាខេតកំពង់ចាមស៊ុសបញ្ជាក់ជូនដល់សាធារណជននិងអ្នកសាពរដមៀនពពាន់ទាំងអស់មេត្តាជ្រាបថាមន្ត្រីជំនាញការិយាល័យផលិតកម្មនិងបាក់សុខជាបាលនៃមន្ត្រីកសិកម្មរខាប្រមាញ់នៅនេសាខេតកំពង់ចាមបាននឹងកំពុងអនុវត្តការប្រម៉ូជុំនូវសហួយសេវាកម្មត្រួតពិនិត្យអនាម័យសัตว์នៅតាមបណ្ដាក្រុងស្រុកទូទាំងខេត្តកំពង់ចាម ដោយអនុលោមតាមប្រកាសរួមលេខ1013សោហវប្រកកចុះថ្ងៃទី28ខែធ្នូឆ្នាំ2012រវាងក្រសួងសេដ្ឋកិច្ចនិងហិរៃវត្ថុនិងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅជាធរមាបនៅឡៃពពន់ក្នុងការជួបផ្សាយតាមទូរទស្សន៍ហងមៀបានលើកយករឿងអាជីវកម្មចំនួន44ទីតាំងនៅស្រុកស្រីសន្ធោ Family cut ចុះថ្ងៃទី24ខែធ្នូឆ្នាំ2023មកធ្វើការផ្សព្វផ្សាយនោះវាមិនមែនជាការពុតនោះទេមន្ត្រីកសិកម្មរខាប្រមាញ់នៅនេសាទខេត្តកំពង់ចាមសូមធ្វើការចរចាទៅស្ងដោយហេតុថារឿងនេះអាជីវករទាំងនោះបានធ្វើលិខិតចុះថ្ងៃទី30ខែធ្នូឆ្នាំ2023គោរពជូនអាយឧត្តមអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមដោយស្នើសុំបដិសេធលើលិខិត ចូលថ្ងៃទី25ខែធ្នូឆ្នាំ2023ដោយសារព័ត៌មានបានផ្សព្វផ្សាយនោះហើយម្យ៉ាងវិញទៀតអាជីវករ២ខិតសัตว์ជ្រូកកោក្របីក្នុងស្រុកស្រីសន្ធោក៏បានផ្តិតមេដាយស្នាពាដីផ្សេងលលីខិតចូលថ្ងៃទី25ខែធ្នូឆ្នាំ2023នោះរួចហើយដែរអាស្រ័យហេតុនេះសូមសាធារណជននិងអ្នកសាព័ត៌មានពយកប៉ុន មេតាជ្រាបជាព័ត៌មាននឹងបញ្ឈប់ធ្វើការចាយចាយនៅព័ត៌មានបំភ្លឺពីការពិតនេះតាមបណ្ដាញសង្គមបន្តទៀតនឹងសូមកែតម្រូវព័ត៌មាននេះឡើងវិញដើម្បីជីវៀងមានការភ័ន្តច្រឡំដែលធ្វើឲ្យប៉ះពាល់ដល់ការអឌូវវ័នច្បាប់របស់មុនត្រីជំនាញផលិតកម្មនិងប៉ះសោព្យាបាលនៃមុនទីកសិកម្មរកាប្រមាញ់និងនេសាទខេត្តកំពង់ចាម មន្ត្រីកសិកម្មរកការប្រមាញ់នៅនេសាទខេត្តកំពង់ចាមសង្ឃឹមយ៉ាងមុតមមថាបងប្អូនសាធារណជនតទៅជ្រាបជាព័ត៌មាននឹងចូលរួមសហគមន៍តូបស្កាត់ព័ត៌មានคล้ายៗគ្នានៀនៗ